បាទជម្រាបសួរបងប្អូនបាទហើយអានេះខ្ញុំបង្ហាញបងប្អូនអំពីផ្ទះជួលមួយកន្លែងបាទស្ថិតនៅក្នុងអាបារីបារីម៉នអានីបាទកម្រងទី29តាមបណ្ដោយផ្លូវជាតិលេខ3បាទនៅក្នុងអាភូមិពាមសាបាទឃុំព្រះនិព្វានស្រុកកងពិសីបាទខេត្តកំពង់ស្ពឺបាទបាទផ្ទះជួលនេះគឺស្ងប់ស្ងាត់មែនតើបាទស្ងប់ស្ងាត់សម្រាប់ការរស់នៅបាទជាពិសេសលក្ខរស់នៅលក្ខណៈគ្រួសារបាទហើយឥឡូវខ្ញុំជអានឹងនាំបងប្អូនទៅកាន់អាខាងក្នុងផ្ទះដើម្បីមើលទិដ្ឋភាពផ្ទះថាខាងក្នុងទៅមានអីខ្លះបាទ បាទពេលចូលមកដល់ផ្ទះមកបងបងឃើញទេបងប្អូនឃើញទេបាទគឺមានបន្ទប់ទទួលភ្ញៀវមួយបាទក្នុងបន្ទប់ទទួលភ្ញៀវហ្នឹងយើងមានម៉ាស៊ីនត្រជាក់មួយបាទហើយខាងក្នុងផ្ទះនេះខាងក្នុងផ្ទះនេះគឺមានបន្ទប់គេងចំនួន2បន្ទប់បងប្អូនណាបាទបន្ទប់គេងចំនួន2បន្ទប់បាទឡូវបងប្អូនមើលទិដ្ឋភាពផ្ទះខាងក្នុងបាទបាទបាទហើយនេះបាទបងប្អូនបាទបន្ទប់នេះមួយៗមានមានម៉ាស៊ីនត្រជាក់បាទម៉ាស៊ីនត្រជាក់មួយហើយបាទហើយមានវាំងននបាទ ហើយបន្ទាប់មកនៅខាងក្រៅខ្ញុំនេះបាទយើងដឹងមកក្រៅតិចមកគឺខាងស្នាមដៃនេះគឺមានអាបន្ទប់ទឹកបាទបន្ទប់ទឹកបាទយើងមានអាបាទប្រគុណហើយយើងមានអាកន្លែងងូតទឹកបាទងាកមកខ្និចមកយើងឃើញមានអាអាកន្លែងចក្រានបាយបាទនេះគឺឡាបូលាងចានបាទមានទូតាំងលើក្រោមបងប្អូនបាទហើយនេះគឺជាទ្វារចេញទៅខាងទៀតបងប្អូនបាទសល់ចំហៀងនេះបាទ1ម៉ែត្របាទ បាទអីសូមអរគុណបងប្អូន។